បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានមេរៀនមួយមកបង្ហាញបងប្អូនតាក់ទងជាមួយនឹងការធ្វើរូបថត4គុណនឹង6អូខេតោះឥឡូវកុំឲ្យខាត់ពេលយូរយើងយករូបភាពមួយមកប្រើនឹងបងប្អូនហើយការពីមុនខ្ញុំធ្លាប់ផុសមេរៀនដែរហើយជាទូរបស់ខ្ញុំចេះតែជាប់ reuse content ហើយខ្ញុំក៏លុបមេរៀនអស់ច្រើនទាំងចម្រៀងក៏ខ្ញុំលុបអស់ច្រើនដែរឥឡូវខ្ញុំទើបតែចាប់ផ្ដើមធ្វើវាសាថ្មីអូខេតោះឥឡូវខ្ញុំយករូបមួយនេះមកប្រើអូខេតោះឥឡូវបងប្អូនប្រើ Quick Selection Tool មកនៅលេខរៀងទី4ចុចអូសទៅលើរូបភាពមកកន្លែងនេះ duplicate layer ថ្មីមួយផងបន្តបាន duplicate layer បន្តមកទៀតបងប្អូនចុចទៅលើពាក្យ refine edge កន្លែងនេះវាមានពណ៌ច្រើនវាមានពណ៌ overlay ពណ៌ផ្កាឈូកពណ៌សពណ៌ខ្មៅខ្ញុំយកពណ៌ខ្មៅដើម្បីឲ្យងាយស្រួលមើលត្រូវតែនេះមិនដូចជាមានពណ៌ស្មៅអូខេសាថ្មីបន្តមកទៀតបងប្អូនចុចអូទៅលើសក់ប្រព័ន្ធតិចមកចុចអូតិចមកបន្តមកទៀតបងប្អូនគ្រីសកន្លែង edge detection នេះ smart radius នេះហើយដាក់វា3មកកន្លែង smooth យក5 feather យក 0.1 contrast 10 shift 8ដក10ហើយកន្លែងនេះបងប្អូនយកវាកន្លែង output នេះយកវា90មកបន្តមកទៀតកន្លែង new layer with layer mask នេះវាលូនចឹងមកស្រាប់ទេអូខេបន្តមកទៀតមកស្ដាំទៅលើរូបភាពចុចយក duplicate layer អូខេមើលរូបភាពបញ្ចូលគ្នា Ctrl E ឬក៏ចុចមកស្ដាំយកពាក្យ merge layer អូខេបន្តមកទៀតបងប្អូនប្រើ healing brush tool នេះដើម្បីលុបស្នាមនៅលើមុខរបស់គាត់ព្រាធំតិចកន្លែងតាគៀបបាក់បិទនេះព្រិចព្រម healing brush tool នេះវាលើលេខរៀងទី2 3 4 5 6 7លេខរៀងទី7ចុចលុបស្នាមមុខគាត់តិចមកដូចជាមើលមិនឃើញទេអូខេដូចជាអស់ហើយបន្តមកទៀតរូបរបស់គាត់មានកន្លែងខ្លះវាអត់ស្មើពណ៌អត់ស្មើប្រើ dot tool នេះលុបអាចចុច select ទៅលើមុខគាត់តិចមកហើយអានេះសូមបញ្ជាក់បងប្អូនបន្តិចអានេះចុចបានតែចុចមួយបានចុចច្រើនពេកខូចរូបចុចកន្លែងណាយើងងឹតនេះចុចមួយបានណាអូខេបន្តមកទៀតមកចុចលើសក់ចុចទៅលើពាក្យ filter នេះហើយចុចពាក្យ extract sorry
chạy filter នេះចុចទៅយកពាក្យphoto ហើយចុចយកពាក្យ toolbar skin finder ចុចពាក្យ skin finder នេះមកហើយកន្លែងនេះពេលដែលយើងចុចមកវា edit រូបយើងឲ្យរៀងស្អាតស្រាប់បាត់ទៅហើយអញ្ចឹងបងប្អូនថែម texture តិចៗមកឲ្យវាសបន្តិចទៅបានបន្តមកទៀតអូខេបន្តមកទៀតបងប្អូន select កន្លែងបបោមាត់ប្រព័ន្ធនេះបន្តិចមកយើងដាក់យើងក្រហមបន្តិចប្រើ quick selection tool ដដែលពេលបងប្អូនដក selection បងប្អូនចុចអាជាប់មកចេញសញ្ញាដកបងប្អូនអាចដកវាបានចុចមើលវាមកឲ្យមកសមមួយបបោមាត់អូខេប៉ុណ្នេះបានបន្តមកទៀតចុចទៅលើពាក្យ iMac យកពាក្យ saturation នេះទៅឡើងពណ៌ក្រហមបន្តិចមកប៉ុណ្នេះបាន Control D បន្តមកទៀតមកបងប្អូនបង្កើត layer ថ្មីមួយហើយចាក់ពណ៌ផ្ទៃមេឃនេះបងប្អូនអាចសរសេរកូដវាក៏បានពណ៌ក្រហមយក0មកហើយ green 204 blue 255អូខេហើយនៅពេលដែលបងប្អូនចាក់ពណ៌ចុច Alt space ហើយទីរូបភាពយកអូនឹងបងប្អូនហើយសុំទោសខ្ញុំចាក់ខ្ញុំពាក់ឲ្យលើរូបភាពបន្តិចសិនអូខេឥឡូវខ្ញុំយករូបភាពមួយមកពាក់ឲ្យគាត់ពាក់ឲ្យខ្វាសេជ្រុលធ្វើស្អាតតែម្ដងរួមរូបភាពឲ្យតូចបន្តិចមកបងប្អូនចុចអានឲ្យចប់ហើយចុចបវល scroll មកវាព្រិចព្រមចុច Control T ចុច C ឲ្យជាប់ទាញវាជាងដាក់មើលមែនមិនសមមួយរូបរបស់គាត់ចឹងណាអូខេគ្រីឬក៏ Enter ព្រិចរូបវិញមកវារៀងនៅស្ទើរបន្តិច Control T មកយើងទាញឲ្យវាមកសមក្បែរកង Control T ព្រមតិចទៀតអូខេឥឡូវខ្ញុំយកប៉ុណ្នេះចាស់បន្តមកទៀតគ្រីឬក៏ Enter បន្តមកទៀតControl T ម្ដងទៀតបន្តមកទៀតបងប្អូនចុចមកស្ដាមយកពាក្យ VAB ឬមួយក៏គ្រីអាកាឡាខាងលើនេះក៏បានហើយលើកស្មាបន្តិចមកខាងនេះលើកបន្តិចដែរមកហើយកន្លែងកនេះបងប្អូនទីបញ្ចូលបន្តិចមកគ្រីឬក៏ Enter អូនេះនៅស្ទើរបន្តិច Control T ម្ដងទៀតVAB យើងទីវាចេញតិចមកអូខេប៉ុណ្នេះបានបន្តមកទៀតបងប្អូនមើលបន្តទៀតទាញរូបភាពនេះដាក់ខាងលើមកsorry ទាញនេះទាញ background ឡើងក្រោយបន្តមកទៀតបងប្អូនមើលរូបភាពបញ្ចូលគ្នាមកចុច Control ឲ្យជាប់ហើយចុច select រូបភាពនឹងអស់ចុចមកស្ដាប់ចុចយកពាក្យ merge layer ឬក៏ Control E បន្តមកទៀតបងប្អូនចុចទៅលើពាក្យ crop នេះនៅ tool នៅលេខរៀងទី4បងប្អូន
កន្លែងនេះកំណត់បងប្អូនកំណត់វាដែរកន្លែងក្របកន្លែងនេះ size នេះ size ហើយ resolution នេះតឹងរបស់វាគឺយក 3.5 ហើយកម្ពស់ 4.5 ហើយ resolution របស់វានេះយក 300 មកខ្នាតយកសង់ទីម៉ែត្រអូខេហើយបងប្អូនទាញវាមកជាងទាញមកសំជាមួយរូបភាពអូខេឥឡូវខ្ញុំយកប៉ុណ្នេះ Chris ឬក៏ Inter អូខេបន្ទាប់មកទៀតបងប្អូនចុច Control New Control N បង្កើត layer ថ្មីមួយកន្លែងលើនេះបងប្អូនយកពាក្យ custom ហើយ color នេះយកឲ្យជា CMYK មកហើយកន្លែងនេះขนาดនេះបងប្អូនយកសង់ទីម៉ែត្រអស់មកហើយកែពីតឹង 13.5 ដាក់ 15 តឹង 15 ហើយកម្ពស់នេះដាក់ 10 អូខេហើយដកគ្រីសចេញវិញមកបន្តមកទៀតបងប្អូនទាញរូបភាពនេះចូលមកដាក់នៅក្នុង background នេះមកនេះគឺរូបភាពដែលយើងនេះមិញហើយបងប្អូនចុច A ឲ្យជាប់ទាញយើងដាក់កាត់អៀងកណ្ដាលបន្តិចមកបងប្អូនចុច A ឲ្យជាប់ទាញវាមួយមកអូខេយើងដាក់វាជាប់គ្នាបន្តិចមកហើយយើងចុច select វាទាញវាឲ្យវាចុច select តែ2ដងទៅបានឲ្យចន្លោះវាឃ្លាតវាគ្នាបន្តិចទៅបានពេលយើងយកក្បិតកាត់ទៅយើងកាត់វាតែម្ដងគឺហើយតែម្ដងអីយ៉ា sorry ចុច A ឲ្យជាប់ទាញវាមក2បន្តទៀតគូសរូបភាពនឹងឲ្យអស់មកតម្រឹមកម្ពស់កន្លែងនេះ align នេះ align top edge នេះបន្តមកទៀតបងប្អូនចុចពី A ឲ្យជាប់មកហើយទាញចុះក្រោមមកsorry ចេះតែខុសចុច select វាអស់មកចុច A ឲ្យជាប់ទាញវាចុះមកក្រោមបន្តមកទៀតបងប្អូនចុច Control T អារូបខាងលើនេះគឺ 4x6 ហើយអាក្រោមនេះគឺ 3x4 អូខេយើងបំលែងរូបបន្តមកទៀតបងប្អូនចុចកន្លែងចង្វាក់ខាងលើនេះចុច select លើវាមកហើយបងប្អូនទៅសេលេខ 100% នេះដាក់3ដាក់ 75% មកបន្តមកទៀតគ្រីសអានេះគឺជារូបថត 4x6 បន្តមកទៀតបងប្អូនចុច A ឲ្យជាប់មកចុច select រូបនេះចុច A ឲ្យជាប់មកទាញវាមួយមក1 2 ដាក់មួយមកហើយចុច select ទៅលើវាមកហើយទាញវាហើយចឹងឡងផ្សេងចុច select រូបភាពមកអស់មកទាញតម្រាំទៅយើងស្មើបន្តិចមកអានេះបើយើងចង់ឲ្យវាស្មើវាបងប្អូនចុច align edge នេះហើយអាចបងប្អូនអាចតម្រឹមគម្លាតវាបាននៅខាងលើនេះតម្រឹមគម្លាតវានេះនៅកន្លែងនេះ distribute horizontal center ប៉ុន្តែបើបងប្អូនចុច select វាតែម្ដងក៏ស្រួលដែរព្រោះឲ្យពេលយើងចុច select វាទៅពេលយើងយកក្បិតទៅកាត់យើងកាត់តែម្ដងគឺហើយតែម្ដងអញ្ចឹងណានេះទីដាក់យើងកណ្ដាលតិចមកបន្តមកទៀតមកបងប្អូនចុចទៅលើរូប select layer ខាងលើនេះមកហើយចុចមួយ background ចុច sorry សរសថ្មីចុច select layer ខាងលើនេះខាងស្ដាំនេះហើយចុចពាក្យ shift ឲ្យជាប់ហើយចុច background ខាងក្រោមនេះហើយទៅមើលរូបភាពទាំងអស់បញ្ចូលគ្នាមកហើយទៅជា layer តែមួយតែម្ដងទៅហើយបន្តមកទៀតបងប្អូនចុចទៅលើពាក្យ file ហើយ save វាយកទុកមកលើកដាក់លើអេក្រង់ខ្ញុំដាក់ថា 4x6 ចា x6
បាក់បងប្អូន file វាបងប្អូនយក PNG តែម្ដងឲ្យវាច្បាស់ល្អអានេះវាមាន PNG ទេវាមានតែ iMac អានេះយើង sorry control Z សិនអានេះយើងមើលវាបញ្ចូលគ្នាក៏បានដើម្បីវា save វាទៅជា file PNG save ឲ្យវាម្ដងទៀតវានៅតែមាន PNG តែនេះដែលសារវាជាប់ background ជាប់ sound បងប្អូនឥឡូវខ្ញុំបង្កើត background ថ្មីមួយទៀតមកមើលវាបញ្ចូលគ្នា save អានេះវាមាន PNG នឹងអីបងប្អូនដែលយើងដាក់ save PNG ក៏ JPG ក៏បានដែរ JPG ច្បាស់ដូចគ្នាដែរនឹងបងប្អូនចុច JPG អូនឹងចុច JPG មកហើយកន្លែងនេះខ្ញុំដាក់ 4x6តោះទៅ save វាមក